Assalamualaikum warahmatullahi wabarakatuh. Okay, bang pon tak kini, tengah ini change video nampet kalimat. Nampet kalimat pun men mau pindah jemgu, ruka min nak cuci na. Ate mau ni kue nong pon mau dampai pindah petai pu. Pon tay awai dah nyom chang prap tekan bang pon nuk kue. ពិនិត្យពោះទៅឃើញមានភ្លោះ 3 ដូច្នេះយើងក៏ព្យាយាមមើលថែក៏ដូចជាយកចិត្តទុកដាក់ឲ្យខ្លាំងជាងកូនមួយមួយណាអាល់ហាំឌូលីឡាហ្សង្កឹមថាបងប្អូនរបស់យើងទាំងអស់គ្នាណាយើងជួយសុំទូអានឹងឲ្យបានសុខស្ងាត់ណានឹងឯងធ្វើវីដេអូមិនមែនក្នុងគោលបំណងដើម្បីចង់អួតឬក៏ដើម្បី សំញែងទៅកាន់បងប្អូនទេប៉ុន្តែអ្វីក្នុងគោលបំណងដែលយើងធ្វើវីដេអូចែកអំឡែងនេះគឺនៅវីដេអូមួយនេះគឺដើម្បីប្រាប់ទៅកាន់បងប្អូនរបស់យើងហើយយើងជួយសុំទូអាហ្នឹងពីព្រោះទូអារបស់យើងគឺសំខាន់ណាស់ទូអាយើងសុំទៅចំពោះឲ្យបងប្អូនអ៊ីស្លាមរបស់យើងណាយើងសុំឲ្យបងប្អូនអ៊ីស្លាមរបស់យើងបានល្អណាសុំដោយមិនឲ្យគេដឹង ខ្លួន ហើយម៉ាឡាអ៊ីកាត់នឹងឆ្លើយថាអាមីនអញ្ចឹងបើន័យថាយើងសុំឲ្យគេល្អយើងក៏បានល្អខ្លួនរបស់យើងដែរណាមិនមែនថាយើងមិនសុំទៅកាន់បងប្អូនរបស់យើងទេខ្លាចគេបានល្អជាងយើងហើយយើងអត់បានល្អមិនមែនដូច្នោះទេបងប្អូនអរគុណយើងសុំទូអាឲ្យបងប្អូនរបស់យើងណាពីសរឡោះវ៉ានៃវិសលមបានប្រាប់ថាម៉ាឡាអ៊ីកាត់ឆ្លើយថាអាមីនហើយយើងអ្នកដែលសុំឲ្យគេបានល្អនោះបានស្លាប់មាត់បានសេះហាត់នោះយើងក៏នឹងទទួលបានដូចអ្វីដែលយើងស
ស់យើងណាដូច្នេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងជឿយើងគិតអ្វីដល់ល្អហើយជួយសុំទូអើឲ្យបងប្អូនអ៊ីស្លាមរបស់យើងបានស្លាមាត់សុខសាន្តណាមានសុភមង្គលទាំងអស់គ្នានោះយើងនឹងទទួលបានដូចអ្វីដែលយើងសុំឲ្យបងប្អូនរបស់យើងទាំងអស់គ្នាអញ្ចឹងណាយើងកុំរិះយើងកុំថាមនៅក្នុងការសុំទូអើណាទៅចំពោះអល់ឡោះស៊ុបហានហ៊ូវតាឡាណាអល់ហាំឌូលីឡាគឺមានតែប៉ុណ្ណេះទេណាហើយសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងជួយជួយសុំទូអើឲ្យបានស្លាមាត់ផងណាហើយយើងនឹងមានវីដេអូផ្សេងៗដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាណាសូមបញ្ចប់ដល់វស្សាឡាម